សូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញអំពីវិធីងាយៗក្នុងការមើលខ្មោចឃើញបាទចាំមកបងប្អូនចង់សាកល្បងតើមានវិធីណាអាចមើលខ្មោចឃើញចាំបងប្អូនអាចសាកល្បងវិធីងាយៗដូចខាងក្រោមបាទអញ្ចឹងកត់ចំណាំគ្រប់វិធីទាំងអស់ត្រូវធ្វើនៅចន្លោះម៉ោង10ទៅម៉ោង12កណ្ដាលអាទិត្យនិងមិនត្រូវឲ្យហួសពីកណ្ដាលអាទិត្យទេព្រោះចាត់ទុកថាឆ្លងចូលថ្ងៃថ្មីហើយគ្រប់វិធីហាមប្រើព្រះបាទលើកលែងតែវិធីដែលអញ្ចឹងគ្រប់វិធីហាមប្រើព្រះលើកលែងតែវិធីទី8បាទថ្ងៃដែលធ្វើមានឱកាសមើលឃើញបំផុតនោះគឺថ្ងៃពុធនិងថ្ងៃអាទិត្យមនុស្សដែលមានឱកាសឃើញងាយបំផុតនោះគឺអ្នកកើតថ្ងៃពុធសុក្រនិងអាទិត្យបាទគ្រប់វិធីអាចឲ្យអ្នកផ្សេងនៅជាមួយបានលើកលែងតែវិធីដែលបញ្ជាក់ថាត្រូវធ្វើតែឯងគ្រប់វិធីទាំងអស់ត្រូវបិទភ្នែកហើយបើបដូរចិត្តចង់លែងឃើញនោះត្រូវយកវត្ថុគ្រប់យ៉ាងចេញឲ្យអស់ហើយសឹមបើកភ្នែកបាទនេះជាការកត់ចំណាំមុនបងប្អូនធ្វើពិធីដែលបានណែនាំនៅខាងក្រោមអូខេអញ្ចឹងវិធីទី1នោះគឺនៅម៉ោង10ឬ12យប់នោះគឺបាយខ្នងចូលអ្នកបាយខ្នងដាក់កញ្ចក់ហើយលេបទឹកមាត់វិធីនេះត្រូវធ្វើតែឯងប៉ុណ្ណោះនិងធ្វើឲ្យបានមុនពាក់កណ្ដាលអាទិត្យ6នាទីមានន័យថាធ្វើនៅម៉ោង 11:54 នាទីយប់បាទដោយប្រើនាឡិកាដែលខ្លួនប្រើជាឧបករណ៍វាស់ហើយអាចជ្រើសរើសធ្វើនៅក្នុងផ្ទះណាមួយក៏បាន1គឺឈើបាយខ្នងដាក់កញ្ចក់លើកនេះទិសណាក៏បានដែរនៅម៉ោង 11:54 នាទីយប់ទី2លេបទឹកមួយម្ដងរាល់1នាទីជា1នាទីបងប្អូនលេបទឹកមួយម្ដង3លុះគ្រប់ចំនួន6នាទីមានន័យថាអ្នកបានលេបទឹកមក6ដងហើយនឹងដល់ពេលពាក់កណ្ដាលទីល្មម4បិទភ្នែកហើយងាកទៅរកកញ្ចក់ងាកខាងឆ្វេងឬខាងស្ដាំក៏បានតែត្រូវយឺតយឺតហើយលេបទឹកមកម្ដងទៀតគ្រប់7ដងហើយបើកភ្នែកនោះខ្មោចនឹងចេញមកឲ្យឃើញបាទ5បើចង់បញ្ឈប់ពិធីត្រូវបិទភ្នែកហើយលេបទឹកមកម្ដងទៀតជាការបញ្ឈប់ពិធីចឹងនេះគឺជាវិធីងាយៗដែលបងប្អូនដែលចង់សាកល្បងនោះអាចសាកល្បងបានវិធីទី2យកមុងឃ្លុំក្បាលពេលកណ្ដាលអាទិត្យយកមុងមកគ្របក្បាលដោយបិទភ្នែកតាំងពីមុនឃ្លុំអញ្ចឹងយើងបិទភ្នែកហើយចាំយកមុងនោះមកឃ្លុំក្បាលទី2ទន្ទេញថាមេអអុ7ចប់អញ្ចឹងរាល់ពិធីបងប្អូនត្រូវកត់ចំណាំថាបិទភ្នែកណាធ្វើនៅម៉ោង10ឬ12យប់បើកភ្នែកពេលនោះខ្មោចនឹងចេញមកឲ្យឃើញបាទអញ្ចឹងវិធីនេះខ្លីងាយទី3ពាក់អាវបញ្ច្រាស់ហើយដេកសំយងក្បាលត្រូវធ្វើតែឯងមើលពាក់អាវបញ្ច្រាស់ពាក់អាវបញ្ច្រាស់ដោយយកខាងក្រោយមកខាងមុខបើមិនអាវមានលេគឺត្រឡប់លេដាក់ខាងក្រោយ2ដេកលើគ្រែដែលខ្ពស់ជាងដីហើយសំយងក្បាលចុះរួចងើយមុខ3នោះខ្មោចនឹងចេញមកឲ្យឃើញបាទអញ្ចឹងវិធីសិលវិធីខ្លីៗងាយងាយទី4ងើយមុខមើលត្រង់ចន្ទើត្រូវធ្វើតែឯងអង្គុយលើកាំចន្ទើកាំលើគេហើយចុះមកម្ដងមួយកាំម្ដងមួយកាំទាំងកំពុងអង្គុយត្រូវប្រើគូតចុះចន្ទើបាទមិនប្រើជើងទេគឺម្កិលគូតចុះមកកាំម្ដងមកកាំម្ដងនៅពេលដល់កាំចុងក្រោយឲ្យអង្គុយនៅកាំក្រោមនោះដដែលរួចងើយមុខសម្លឹងទៅកាំដែលនៅខ្ពស់ខាងលើពេលនោះខ្មោចនឹងចេញមកឲ្យឃើញវិធីចុងក្រោយពាក់ខ្សែកព្រះត្រឡប់ក្រោយត្រូវធ្វើតែឯងពាក់ខ្សែកព្យួរបន្តោងព្រះទៅក្រោយដាក់ព្រះឲ្យដូចពេលនៅពាក់ខាងមុខបាទអញ្ចឹងយកខាងមុខមកពេលពាក់ព្រះអង្គដាក់ទៅខាងក្រោយគឺអញ្ចឹងដែរលាដៃឆ្វេងទៅម្ខាងហើយធ្វើមុំដោយដាក់កណ្ដាប់ដៃទៅបុកនឹងដីធ្វើឲ្យកែងដៃបញ្ឈរឡើងលើ
ឆ្លោះមើលតាមចន្លោះប្រហោងដៃនោះខ្មោចនឹងឃើញខ្មោចមិនជាមិនខានបាទបើបងប្អូនណាចង់ឃើញខ្មោចមែននោះអាចសាកល្បងតាមវិធីណាមួយក៏បានដែរបាទអញ្ចឹងបើបងប្អូនចង់សាកល្បងអាចសាកល្បងបានហើយខ្ញុំបាទមិនបានសាកល្បងទេបាទព្រោះមិនចង់ឃើញបាទអញ្ចឹងសូមអរគុណចំពោះប្រិមិត្តដែលតាមដានស្ដាប់ទាំងអស់គ្នាបាទសូមជម្រាបលា